ជួយសើចមើលខ្ញុំតិចមើលតាលេចិននេះឬអីគេល្អមើលចាំផ្លែចាំបងសើចអ៊ីនធឺណិតអាយនេះប៉ុន្មានទស្សវត្សចុងក្រោយនេះយើងសង្កេតឃើញថាអ៊ីនធឺណិតបានធ្វើការផ្លាស់ប្ដូរសង្គមយ៉ាងខ្លាំងបំផុតវាជាឧបករណ៍ដែលបានផ្សារភ្ជាប់ទំនាក់ទំនងនិងបង្កើនសក្តានុពលដល់មនុស្សលើកកម្ពស់ប្រសិទ្ធភាពការងារពាណិជ្ជកម្មនិងការងារផ្សេងៗទៀតជាពិសេសនៅក្នុងជួររដ្ឋាភិបាលតាមរយៈការចូលប្រើដោយផ្ទាល់ទៅកាន់ព័ត៌មានដ៏សម្បូរបែបបានភ្លាមៗមិនត្រឹមតែប៉ុណ្ណោះវាបង្កភាពងាយស្រួលដល់ការប្រស្រ័យទាក់ទងរវាងមនុស្សជុំវិញពិភពលោកអ៊ីនធឺណិតគឺជាបណ្ដាញកុំព្យូទ័រដែលបានតភ្ជាប់គ្នាទៅវិញទៅមករាប់លានគ្រឿងដែលមានទីតាំងនៅកន្លែងផ្សេងៗគ្នានៅជុំវិញពិភពលោកអ៊ីនធឺណិតបានក្លាយជាបណ្ដាញទំនាក់ទំនងដ៏ធំដែលមិនធ្លាប់មានពីមុនមកដោយហេតុថាវាអនុញ្ញាតឲ្យអ្នកប្រើផ្ទុកព័ត៌មានឬទិន្នន័យនៅក្នុងកុំព្យូទ័រទាំងនោះហើយអាចធ្វើការចែករំលែកបានពាសពេញពិភពលោកមិនត្រឹមតែប៉ុណ្ណោះវាអាចឲ្យអ្នកប្រើប្រាស់ផ្សេងទៀតចូលទៅកាន់ព័ត៌មានទាំងនោះបានយ៉ាងងាយស្រួលនិងឆាប់រហ័សបំផុតការប្រើប្រាស់អ៊ីនធឺណិតបានកើនឡើងយ៉ាងឆាប់រហ័សទាំងសេវាកម្មនិងចំនួនអ្នកប្រើដោយសារចំនួនអ្នកប្រើកុំព្យូទ័រនិងទូរស័ព្ទមានការកើនឡើងបណ្ដុំនៃសេវាកម្មទាំងនោះបានប្រែក្លាយអ៊ីនធឺណិតជាឧបករណ៍ដ៏មានសក្តានុពលបំផុតមួយនិងជាផ្នែកដ៏សំខាន់នៃទំនាក់ទំនងផ្ទាល់ខ្លួននិងក្នុងបរិស្ថានការងារបច្ចុប្បន្នអ៊ីនធឺណិតនិងការប្រើប្រាស់បច្ចេកវិទ្យានៅកន្លែងធ្វើការនិងជីវិតប្រចាំថ្ងៃបានក្លាយទៅជាផ្នែកដ៏ចាំបាច់បំផុតបច្ចុប្បន្នក្រសួងអប់រំយុវជននិងកីឡាបានដាក់បញ្ចូលកម្មវិធីសិក្សាថ្នាក់ទី11និងទី12ទៅក្នុងគោលបំណងផ្តល់ឲ្យសិស្សានុសិស្សចេះរៀបចំខ្លួនឲ្យប្រសើរនិងអាចសម្របខ្លួនបានជាមួយបរិស្ថានការងារក៏ដូចជាជួយពួកគេក្នុងការសម្រេចចិត្តពីកន្លងការងារដែលមាននៅក្នុងវិស័យបច្ចេកវិទ្យាព័ត៌មាននៅពេលដែលពួកគេចង់បន្តការសិក្សានៅសាកលវិទ្យាល័យសេវាកម្មមួយដ៏សំខាន់ដែលអាចឲ្យអ្នកប្រើស្វែងរកនិងផ្ទុកព័ត៌មាននៅលើអ៊ីនធឺណិតបានហៅថាបណ្ដាញហើយបណ្ដាញនេះគឺវាផ្ទុកព័ត៌មានផ្សេងៗគ្នាជាច្រើនជាសាធារណៈសម្រាប់ឲ្យអ្នកប្រើផ្សេងទៀតអាចរកមើលវាបានបណ្ដាញដែលផ្សំឡើងនៅព័ត៌មានផ្សេងៗគ្នាជាច្រើនហៅថាតំបន់បណ្ដាញតំបន់បណ្ដាញនីមួយៗត្រូវបានបង្កើតឡើងដើម្បីបម្រើក្នុងគោលបំណងជាឯកជនឬដើម្បីបម្រើឲ្យគោលបំណងស្ថាប័នណាមួយហើយតំបន់បណ្ដាញទាំងនោះត្រូវបានរៀបចំរចនាសម្ព័ន្ធជាទំព័រតាមរយៈតំបន់បណ្ដាញនេះអ៊ីនធឺណិតបានជួយសម្របសម្រួលដល់អ្នកប្រើដើម្បីឲ្យគាត់អាចចូលទៅកាន់ព័ត៌មានដែលបានចែករំលែកដោយអ្នកប្រើនិងស្ថាប័នផ្សេងៗនៅតាមអ៊ីនធឺណិតអ៊ីនធឺណិតបានប្រែក្លាយកុំព្យូទ័រឲ្យទៅជាឧបករណ៍មួយសម្រាប់ភ្ជាប់ទំនាក់ទំនងដែលអ្នកប្រើប្រាស់វាអាចចូលទៅកាន់ពិភពព័ត៌មានថ្មីៗរួមទាំងចំណេះដឹងរបស់មនុស្សផងដែរការភ្ជាប់ទំនាក់ទំនងទាំងនេះគឺគេអាចធ្វើឡើងបានតាមរយៈការប្រើខ្សែនិងឥតខ្សែដែលគេហៅថា Wi-Fi ហើយយើងក៏អាចភ្ជាប់ទំនាក់ទំនងតាមរយៈទូរស័ព្ទបានផងដែរសម្រាប់ព័ត៌មានដែលបង្ហោះតាមបណ្ដាញ Facebook ភាគតិចណាដែលខ្ញុំជឿគឺត្រឹមតែ30ទៅ 40% ប៉ុណ្ណោះបណ្ដាញ Facebook ខ្ញុំជឿព័ត៌មាននៅក្នុងហ្នឹងប្រហែលជា 50% ទៅ 70% បងដោយហេតុថាខ្ញុំគិតថាអ្នកដែលបង្ហោះព័ត៌មានទាំងនោះគាត់មិនមានវិជ្ជាជីវៈច្បាស់លាស់ទេពួតសុទ្ធតែអ្នកលេងដូចគ្នាអញ្ចឹងព័ត៌មានឯគាត់ដឹងតតគ្នាអញ្ចឹងវាអត់ច្បាស់លាស់ហើយអញ្ចឹងយើងមិនអាចថាជឿគាត់បាន 100% នៅក្នុង Facebook យើងមិនអាចកំណត់ទីតាំងចលៈបានទេព្រោះយើងជុំវាមានអ្នកលេងច្រើនហើយទីកន្លែងយើងអត់ស្គាល់បានទាំងអស់ទេព្រោះទីកន្លែងខ្លះយើងជឿអត់ដែរទៅដែរទាំងស្គមដែរទាំងលើផងអញ្ច
ចឹងយើងត្រូវទៀមទីឲ្យយើងស្វែងយល់ពីព័ត៌មានហ្នឹងតែវាកើតនៅកន្លែងណាពិតអត់អញ្ចឹងយើងត្រូវយើងមិនត្រូវជឿទាំងស្រុងបានបាននៅក្នុងជីវិតពិតប្រចាំថ្ងៃព័ត៌មានទាំងអស់ដែលអ្នកបានទទួលវាអាចជាព័ត៌មានពិតឬក៏ព័ត៌មានបោកប្រាស់បាទហើយដូចគ្នានេះដែរនៅលើអ៊ីនធឺណិតអ្នកអាចស្វែងរកព័ត៌មានពិតប្រកបជាច្រើនដែលបានបញ្ចូលដោយអ្នកប្រើប្រាស់ឬក៏ក្រុមហ៊ុននានាដែលមានបំណងចង់ចែករំលែកទិន្នន័យទាំងនោះបាទយ៉ាងពិតប្រកបជាមួយអ្នកដែលមានចំណាប់អារម្មណ៍ទៅលើទិន្នន័យទាំងនោះផងដែរបាទហើយទោះជាយ៉ាងណានៅលើអ៊ីនធឺណិតក៏មានទស្សនៈជាច្រើនដែលបង្ហាញដោយម្ចាស់ព័ត៌មាននោះថាវាជាព័ត៌មានដែលអាចទុកចិត្តបានទស្សនៈដែលបានបង្ហាញវាអាចជាព័ត៌មានតំណាងឲ្យបុគ្គលបាទដែលមានជំនឿផ្ទាល់ខ្លួនរបស់គេហើយដែលជំនឿនោះវាមិនមាននរណាមួយជឿដូចគ្នាទេជាឧទាហរណ៍នៅក្នុងផ្នែកសាសនាមនុស្សជុំវិញពិភពលោកមានជំនឿសាសនាខុសៗគ្នាហើយពួកគេជឿថាមានតែសាសនារបស់ពួកគេប៉ុណ្ណោះដែលជាសាសនាត្រឹមត្រូវពួកគេផ្សព្វផ្សាយព័ត៌មានទាំងនោះនៅលើអ៊ីនធឺណិតដោយជឿជាក់ថាវាត្រឹមត្រូវប៉ុន្តែសម្រាប់មនុស្សដែលមានជំនឿសាសនាផ្សេងឬមិនជឿសាសនាណាមួយនោះនឹងគិតថាព័ត៌មាននេះគឺមិនត្រឹមត្រូវដូចគ្នាដែរចំពោះអ្នកដែលមានទស្សនៈខុសៗគ្នារាល់ព័ត៌មានដែលពួកគេយកមកផ្សព្វផ្សាយច្រើនឆ្លុះបញ្ចាំងពីទស្សនៈជំនឿហើយនិងការយល់ឃើញរបស់ពួកគេរៀងៗខ្លួនសម្បីតែពេលខ្លះព័ត៌មានដូចគ្នាពេលបិទក៏ពួកគេអាចយកមកបង្ហាញឬមួយក៏ផ្សព្វផ្សាយតាមបែបផ្សេងៗគ្នាដើម្បីទាក់ទាញចំណាប់អារម្មណ៍របស់អ្នកអានក៏ដូចជាអ្នកស្ដាប់ឧទាហរណ៍ព្រឹត្តិការណ៍មួយដែលត្រូវបានគេដឹងឮថាមានអ្នកចូលរួមចំនួន100អ្នកប៉ុន្តែអ្នកសរសេរចង់តាក់ទាញចំណាប់អារម្មណ៍អ្នកស្ដាប់ថាព្រឹត្តិការណ៍នេះមានអ្នកចូលរួមតិចតួចមកដល់100នាក់ដូច្នេះអ្នកសរសេរអាចសរសេរថាព្រឹត្តិការណ៍នេះមិនសូវមានអ្នកចាប់អារម្មណ៍ឬមួយក៏មានអ្នកចូលរួមតិចតួចបំផុតហេតុដូចនេះហើយអ្នកប្រើអ៊ីនធឺណិតត្រូវយល់ច្បាស់អំពីប្រភពនៃព័ត៌មានថាតើព័ត៌មានដែលបានផ្សព្វផ្សាយនៅលើអ៊ីនធឺណិតជាព័ត៌មានដែលឆ្លោះបញ្ចាំងពីទស្សនៈតខ្លួនឬមួយក៏ជាព្រឹត្តិការណ៍ជាក់ស្ដែងអ៊ីនធឺណិតមិនត្រឹមតែអនុញ្ញាតឲ្យយើងអាចចូលទៅប្រើព័ត៌មានប៉ុណ្ណោះទេវាក៏ជាឧបករណ៍ដ៏មានសារៈសំខាន់សម្រាប់ការប្រស្រ័យទាក់ទងក្នុងសង្គមនិងការប្រស្រ័យទាក់ទងផ្ទាល់ខ្លួនទៀតផងការដាំឡាយការទំនាក់ទំនងគ្នានៅលើអ៊ីនធឺណិតគឺបានចម្លងចេញពីឧបករណ៍ដែលមានស្រាប់ក្នុងជីវិតពិតរបស់មនុស្សឧបករណ៍សំខាន់ទី1ក្នុងចំណោមឧបករណ៍ទាំងនោះគឺអ៊ីមែលវាជាសម្បត្តិអេឡិចត្រូនិកដែលស្រដៀងគ្នាទៅនឹងការផ្ញើសម្បត្តិតាមប៉ុស្តិ៍ប្រេសនីដែរប៉ុន្តែឧបករណ៍នេះគឺវាមានភាពរហ័សលឿនដើម្បីអាចប្រើអ៊ីមែលបានអ្នកប្រើនីមួយៗត្រូវមានអាសយដ្ឋានអ៊ីមែលផ្ទាល់ខ្លួនមួយដែលមានឈ្មោះតែមួយគត់និងមានតួនាទីជាប្រអប់សម្បត្តិដើម្បីឲ្យអ្នកប្រើផ្សេងទៀតអាចផ្ញើសារមកកាន់អ្នកបានការស្គាល់អាសយដ្ឋានអ៊ីមែលគឺជាការគ្រប់គ្រងសម្រាប់អ្នកក្នុងការប្រស្រ័យទាក់ទងជាមួយអ្នកផ្សេងទៀតព្រោះថានៅលើពិភពលោកមិនមានអ្នកណាមានអាសយដ្ឋានអ៊ីមែលដូចគ្នានោះទេពេលវេលានៃការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានគឺវាមានសារៈសំខាន់ណាស់ដែលមនុស្សគ្រប់រូបត្រូវការប្រើប្រាស់វាហើយជាពិសេសទៅលើអ៊ីនធឺណិតយើងត្រូវធ្វើយ៉ាងណាដើម្បីប្រើប្រាស់វាឲ្យអស់ប្រសិទ្ធភាពការផ្លាស់ប្ដូរនៅផ្នែកអ៊ីនធឺណិតក៏ដូចជាឧបករណ៍មួយដែលមានសារៈសំខាន់ហើយនៅក្នុងនោះយើងត្រូវជ្រើសរើសនៅការប្រើប្រាស់ឧបករណ៍មួយដែលហៅថា email ហើយ email នេះគឺយើងបង្កើតជាក្រុមមនុស្សមួយដែលយើងត្រូវការចែករំលែកព័ត៌មានចាការទិសេដំណឹងជាវីដេអូហើយវីដេអូនេះគឺយើងមានរូបភាពរយៈពេល
មួយខ្លីឬក៏វែងហើយមានរូបថតផ្សេងផ្សេងដែរអ្វីដែលយើងបានចែកចាយតាមរយៈសារៈសំខាន់នៃអ៊ីមែលហ្នឹងគឺយើងចែកទៅនឹងក្រុមមនុស្សរបស់យើងមិត្តភ័ក្តិរបស់យើងហើយជាពិសេសទៀតគឺវាមានសារៈសំខាន់ណាស់ដែលយើងមានការផ្លាស់ប្ដូរនៅជីវិតការងាររបស់យើងផ្ទាល់សេវាកម្មត្រូវបានរៀបចំជារចនាសម្ព័ន្ធក្នុងប្រព័ន្ធអ៊ីនធឺណិតសេវាកម្មនីមួយៗជាច្រកដើម្បីស្វែងរកព័ត៌មានឬដើម្បីតាក់ទងជាមួយអ្នកផ្សេងទៀតបណ្ដាញគឺជាសេវាកម្មដែលអនុញ្ញាតឲ្យយើងចែករំលែកព័ត៌មានជាមួយមនុស្សដទៃទៀតហើយចូលប្រើប្រាស់ព័ត៌មានទាំងឡាយដែលអ្នកផ្សេងផ្សេងបានចែករំលែកជាពិសេសជាងនេះទៅទៀតអ៊ីមែលត្រូវបានគេបូកបញ្ចូលទៅក្នុងសេវាកម្មទាំងអស់នោះដែលអ្នកអាចប្រើវាសម្រាប់មុខងារជំនួញនិងការតាក់ទងផ្ទាល់ខ្លួននៅអំឡុងទស្សវត្សចុងក្រោយនេះយើងឃើញមានសេវាកម្មអ៊ីនធឺណិតជាច្រើនត្រូវបានគេបង្កើតឡើងហើយសេវាកម្មទាំងនោះបានក្លាយទៅជាសេវាកម្មដែលមានប្រជាប្រិយភាពសម្រាប់អ្នកប្រើប្រាស់ក្នុងពេលបច្ចុប្បន្នសេវាកម្មមានសេវាកម្មមួយចំនួនបានជួយសម្រួលដល់អ្នកប្រើប្រាស់នៅក្នុងការរក្សាទុកទិន្នន័យនៅលើប្រព័ន្ធអ៊ីនធឺណិតនិងអាចឲ្យអ្នកប្រើប្រាស់ចូលទៅប្រើឧបករណ៍មេឌៀនៅលើប្រព័ន្ធអ៊ីនធឺណិតផងដែរសេវាកម្មទាំងនោះមានរួមមានដូចជា Flickr ឬក៏ Pi Casa ដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់រក្សាទុករូបភាពនៅលើប្រព័ន្ធអ៊ីនធឺណិតដោយមិនបារម្ភពីការបាត់បង់រូបភាពទាំងនោះឡើយហើយវាអាចឲ្យអ្នកប្រើប្រាស់ចែករំលែករូបភាពរបស់ពួកគេទៅកាន់អ្នកប្រើប្រាស់ដទៃទៀតដែលមានភាពងាយស្រួលសម្រាប់មានសេវាកម្មមួយទៀតស្រដៀងនឹងដែរគឺគេប្រើសម្រាប់ផ្ទុកវីដេអូហើយសេវាកម្មមួយហ្នឹងគឺគេផ្ដល់ជាកន្លែងដែលអាចផ្ទុកវីដេអូបានហើយនឹងអាចចែករំលែកទៅកាន់អ្នកដទៃទៀតផងដែរហើយសេវាកម្មមួយសម្រាប់ទូវីដេអូហ្នឹងក្នុងចំណោមសេវាកម្មជាច្រើនហ្នឹងគឺមានឈ្មោះថា YouTube ដែលជាសេវាកម្មមួយដែលកំពុងតែពេញនិយមក្នុងពេលបច្ចុប្បន្ននេះកាលពីមុនការរក្សាទុកឯកសារការិយាល័យក្នុងកុំព្យូទ័រតែមួយមុខងាយបាត់បង់តែមកដល់ពេលបច្ចុប្បន្ននេះមានក្រុមហ៊ុនផ្សេងៗបានបង្កើតសេវាកម្មជាច្រើនដែលអាចឲ្យអ្នកប្រើរក្សាទុកឯកសារទៅកាន់ប្រព័ន្ធអ៊ីនធឺណិតផ្ទាល់តែម្ដងឧទាហរណ៍ Google Doc ជាសេវាកម្មដែលមានសមត្ថភាពអាចឲ្យអ្នកប្រើធ្វើការលើឯកសាររួមមួយក្នុងពេលដំណើរគ្នាសេវាកម្មទាំងនេះបានធ្វើឲ្យជីវិតយើងមានភាពងាយស្រួលប៉ុន្តែការចែករំលែករូបភាពឬវីដេអូនៅមានវិសាលភាពតូចចង្អៀតនៅឡើយយើងឃើញមានសេវាកម្មដទៃទៀតដែលមានសក្តានុពលដ៏ពិតប្រាកដនិងមានឥទ្ធិពលទៅលើបណ្ដាញអ៊ីនធឺណិតដែលអាចឲ្យអ្នកប្រើចែករំលែកព័ត៌មានឬធ្វើការប្រស្រ័យទាក់ទងបានយ៉ាងឆាប់រហ័សនោះគឺបណ្ដាញសង្គមឬហៅថា social network តាមរយៈបណ្ដាញសង្គមដូចជា Facebook Google Plus LinkedIn គាត់អាចធ្វើការប្រស្រ័យទាក់ទងគ្នាក៏ដូចជាបង្កើតមិត្តភាពរវាងគ្នានឹងគ្នាតាមរយៈបណ្ដាញសង្គមនេះផងដែរក្នុងនោះក៏យើងអាចបង្កើតជាក្រុមនៃមិត្តភ័ក្តិហើយក៏ដូចជាធ្វើការចែករំលែកនៅព័ត៌មានផ្សេងៗទៅកាន់មិត្តភ័ក្តិព័ត៌មានទាំងនោះអាចមានជារូបភាពអាចជាវីដេអូអាចជាខ្សែសំឡេងផ្សេងៗក្នុងនោះក៏យើងអាចធ្វើការចែករំលែកជាដំណរផ្សេងៗផងដែរហើយក្រៅពីនោះផងដែរយើងក៏អាចធ្វើការដាក់មតិធ្វើការបញ្ចេញយោបល់រវាងគ្នានឹងគ្នាជាមួយនឹងអ្វីដែលគាត់បានចែករំលែកនោះផងដែរកម្មវិធីបណ្ដាញសង្គមដែលមានមុខងារប្លែកៗពីគ្នាត្រូវបានគេប្រើសម្រាប់ទំនាក់ទំនងផ្ទាល់ខ្លួនឬទំនាក់ទំនងការងារផ្សេងៗឧទាហរណ៍បណ្ដាញសង្គម Facebook ត្រូវបានបង្កើតឡើងដើម្បីរក្សាទំនាក់ទំនងផ្ទាល់ខ្លួនហើយវាមិនបានរើសអើងពីប្រភេទព័ត៌មានដែលអ្នកបានចែករំលែកជាមួយអ្នកផ្សេងនោះទេរីឯ LinkedIn វិញមានជំនាញក្នុងការភ្ជាប់ទំនាក់ទំនងបែបវិជ្ជាជីវៈហើយព័ត៌មានដែលគេចែករំលែកជាទូទៅច្រើនតែនិយាយអំពីបញ្ហាការងារមួយវិញទៀត Twitter គឺជាមធ្យោបាយដ៏ល្អបំផុតដែលអាចភ្ជាប់ទំនាក់ទំនងឬផ្សព្វផ្សាយព័ត៌មានបែបជាសារខ្លីៗអំឡុងពេល
ប្រហែលឆ្នាំចុងក្រោយយើងឃើញថាទំនាក់ទំនងរបស់យុវជនបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សពីការផ្ញើសារ SMS ទៅជាការប្រើប្រាស់បណ្ដាញសង្គមតាមរយៈបណ្ដាញសង្គមពួកគេបានផ្លាស់ប្ដូរពីការរាប់អានមិត្តភ័ក្ដិឬក៏មិត្តរួមការងារដែលមានចំនួនកំណត់ទៅជារាប់អានមនុស្សច្រើនដែលភាគច្រើនពួកគេមិនស្គាល់ដោយផ្ទាល់ហើយក្នុងនោះអ្នកខ្លះអាចជាមិត្តភ័ក្ដិរបស់ពួកគេបណ្ដាញសង្គមជួយឲ្យយើងរក្សាទំនាក់ទំនងជាមួយមិត្តភ័ក្ដិឬក៏ក្រុមគ្រួសារដែលបានបាត់ទំនាក់ទំនងឬក៏បែកគ្នាជាយូរឆ្នាំមកហើយនិយាយរួមបណ្ដាញសង្គមបានផ្លាស់ប្ដូរទំនាក់ទំនងសង្គមពីការស្គាល់មិត្តភ័ក្ដិមួយក្រុមតូចទៅជាមិត្តភ័ក្ដិមួយចំនួនធំហើយយើងអាចប្រើវាដើម្បីផ្សព្វផ្សាយនៅអ្វីដែលយើងនៅអ្វីដែលបានកើតឡើងចំពោះយើងទៅមនុស្សជាច្រើនបានទូលំទូលាយចាបងខ្ញុំមានមិត្តភ័ក្ដិដើរលេង20អ្នកជាក្នុងសាលារៀនចាបងចំពោះខ្ញុំគឺមានមិត្តភ័ក្ដិប្រហែលជា10អ្នកដែលលេងចំពោះខ្ញុំប្រហែលជា6 7អ្នកនៅក្នុងបណ្ដាញ Facebook តើប្អូនមានមិត្តភ័ក្ដិសរុបប្រមាណអ្នកដែរនៅក្នុងបណ្ដាញ Facebook ខ្ញុំមាន friend ទាំងអស់400អ្នកជាងបងចំពោះខ្ញុំនៅក្នុងបណ្ដាញ Facebook មានមិត្តភ័ក្ដិប្រហែលជា300អ្នកជាងចំពោះខ្ញុំវិញនៅក្នុងបណ្ដាញ Facebook ប្រហែលជា1300អ្នកជាងតើចំពោះមិត្តភ័ក្ដិទាំងអស់នោះអូនស្គាល់បានប្រមាណអ្នកដែរនៅក្នុង Facebook មិត្តភ័ក្ដិទាំងអស់ខ្ញុំស្គាល់ប្រហែលជា50អ្នកជាងខ្ញុំស្គាល់ប្រហែលជា60អ្នកជាងទាំងក្នុងមិត្តភ័ក្ដិនៅក្នុងសាលាផងហើយអាចស្គាល់គ្នាតាម Facebook ផងមិត្តភ័ក្ដិក្នុង Facebook ភាគច្រើនជួបនៅក្នុងសាលារៀនហ្មងសិតតែ friend នៅក្នុងសាលារៀនខ្ញុំធ្លាប់ជួបពួកគេច្រើនដោយសារតែពួកគេគឺជាមិត្តភ័ក្ដិនៅក្នុងថ្នាក់អញ្ចឹងហើយអ្នកក្រៅប្រហែលជា4 10អ្នកអីចឹងហ្នឹងក្នុងបណ្ដាញសង្គមជាធម្មតាយើងអាចសរសេរបញ្ចេញមតិយោបល់ទៅលើប្រធានបទដែលប្រធានបទនោះអាចត្រូវបានអាននិងមើលឃើញដោយមនុស្សច្រើនអ្នកក្នុងចំណោមអ្នកទាំងនោះអ្នកខ្លះយើងប្រហែលមិនដែលស្គាល់ពួកគេដោយផ្ទាល់ផងទេការដែលមានអ្នកមិនស្គាល់បានអានអត្ថបទប្រធានឬប្រធានបទនោះធ្វើឲ្យយើងមិនអាចបញ្ចេញមតិយោបល់បានស៊ីជម្រៅពីព្រោះយើងខ្លាចថាមិត្តភ័ក្ដិផ្សេងៗគិតថាយើងគិតនៅក្នុងផ្លូវអវិជ្ជមានណាមួយដូច្នេះប្រសិនបើយើងមានមិត្តភ័ក្ដិនៅលើបណ្ដាញសង្គមមានចំនួនតិចធ្វើឲ្យការទំនាក់ទំនងរបស់យើងមានលក្ខណៈស៊ីជម្រៅជាងដែលយើងមានមិត្តភ័ក្ដិច្រើនពីព្រោះយើងអាចស្គាល់ច្បាស់ថាពួកគេជានរណាហើយយើងចែករំលែកសាច់រឿងជាមួយនរណាបណ្ដាញសង្គមមានគុណតម្លៃបន្ថែមជាច្រើនសម្រាប់ជីវិតរបស់យើងប្រសិនបើយើងគិតថាវាគឺជាឧបករណ៍សម្រាប់ការទំនាក់ទំនងប្រចាំថ្ងៃរបស់យើងទោះជាយ៉ាងនេះក្តីទោះជាមានសារៈសំខាន់ប៉ុណ្ណាក្តីយើងគួរតែចេះថែរក្សានៅការទំនាក់ទំនងក្នុងជីវិតផ្ទាល់របស់យើងជាមួយនឹងមិត្តភ័ក្ដិនៅជុំវិញខ្លួនយើងយុវជនត្រូវចេះប្រើប្រាស់ពេលវេលាដើម្បីឲ្យមានប្រយោជន៍ការប្រើប្រាស់ពេលវេលាសម្រាប់ការប្រើប្រាស់បណ្ដាញសង្គមការប្រើប្រាស់ពេលវេលាសម្រាប់ជីវិតឯកជនតើខ្លួនហើយនឹងការប្រើប្រាស់ពេលវេលានៅក្នុងជីវិតពិតពីព្រោះថាការដែលយើងធ្វើការទំនាក់ទំនងគ្នានៅលើអ៊ីនធឺណិតសុទ្ធសាធវាធ្វើឲ្យយើងឯកាពីក្នុងសង្គមពិតដូច្នេះវាមានសារៈសំខាន់ណាស់ដែលយើងត្រូវការថែរក្សាមិត្តភ័ក្ដិពិតប្រាកដរបស់យើងហើយនឹងការប្រើប្រាស់បណ្ដាញសង្គមឲ្យមានប្រសិទ្ធភាពសេវាកម្មដ៏គួរឲ្យចាប់អារម្មណ៍មួយដែលគេនិយមប្រើកាន់តែច្រើនឡើងនោះគឺសេវាកម្មសហការ
សេវាកម្មទាំងនេះគឺជាតំបន់បណ្ដាញដែលអនុញ្ញាតឲ្យអ្នកប្រើចូលរួមបញ្ចូលឬបន្ថែមព័ត៌មានទៅកាន់ប្រភពចំណេះដឹងជាសកលធ្វើការរួមគ្នាដើម្បីប្រកាសថាពួកគេសម្រេចបានមេតិការព័ត៌មានដ៏ល្អបំផុតឧទាហរណ៍សេវាកម្មដ៏ល្បីមួយឈ្មោះ Wikipedia ជាតំបន់បណ្ដាញមួយនៅលើអ៊ីនធឺណិតដែលអាចឲ្យសិស្សនិស្សិតនិងសាស្ត្រាចារ្យនិងអ្នកស្រាវជ្រាវផ្សេងៗអាចធ្វើការចូលរួមសរសេរបន្ថែមបន្ថយនិងធ្វើការសិក្សាជាមួយគ្នាឯកសារនៅក្នុង Wikipedia នោះវាមានច្រើនជាច្រើនភាសាហើយវាមានជាច្រើនលានអត្ថបទថែមទៀតនៅក្នុងនោះក៏មានជាភាសាខ្មែរយ៉ាងដែរ Wikipedia វាប្រៀបដូចជាតំបន់បណ្ដាញមួយដែលផ្ទុកទៅដោយធនធានឯកសារនៅលើអ៊ីនធឺណិតប្រភពឯកសារយោងនិងសារៈសំខាន់របស់វាមួយទៀតគឺវាមានជាអត្ថបទសម្រាប់ភាសាជាតិនីមួយៗដែលអាចឲ្យអ្នកស្រាវជ្រាវនៃភាសានៃសាសនីមួយៗអាចស្វែងយល់និងសិក្សាទៅលើភាសារបស់ពួកគេបាន Wikipedia យើងអាចនិយាយថាគឺជាកន្លែងមួយដែលជាការងារសហការគ្នាដែលមនុស្សផ្សេងផ្សេងជាពិសេសគឺសិស្សនិស្សិតសិក្សាស្រាវជ្រាវសាស្ត្រាចារ្យធ្វើការចូលរួមកែសម្រួលអត្ថបទនៅក្នុងនោះដែលមានភាពសហការគ្នាយ៉ាងប្រសាក់និងមានភាពជិតស្និទ្ធរាល់មាន Wikipedia តែងតែមានកំហុសមួយចំនួនដូច្នេះអ្នកសហការទាំងនោះពួកគេបានចូលរួមគ្នាដើម្បីកែសម្រួលផ្ទៀងផ្ទាត់និងកែតម្រូវនិងស្វែងរកប្រភពនានាដើម្បីមកដាក់ឲ្យអត្ថបទនោះវាមានភាពសុក្រិតនឹងមានភាពច្បាស់លាស់សម្រាប់អ្នកស្រាវជ្រាវនិងសិស្សនិស្សិតទៅថ្ងៃក្រោយទៀតដើម្បីឲ្យពួកគេបានសិក្សាស្វែងយល់បន្ថែមយើងអាចមើលមកសេវាកម្មសហការមួយបែបទៀតដែលបានបញ្ចូលព័ត៌មានរួមគ្នាមួយដើម្បីបង្កើតវាឡើងតំបន់បណ្ដាញផែនទីសហការដែលមានឈ្មោះថា Open Street Map ជាប្រភេទផែនទីដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់បញ្ចូលព័ត៌មានទីតាំងផ្សេងៗដូចជាប្រទេសទីក្រុងរបស់ពួកគេដើម្បីដាក់ចូលទៅក្នុងផែនទីពិភពលោកអ្នកប្រើប្រាស់អាចស្វែងរកព័ត៌មានទីតាំងទាំងនោះដើម្បីប្រើប្រាស់ផ្ទាល់ខ្លួនឬចែករំលែកទៅអ្នកផ្សេងទៀតពួកគេអាចបញ្ចូលព័ត៌មានផ្សេងៗដូចជាដងវិថីសាលារៀនមន្ទីរពេទ្យវត្តអារាមឬហាងទំនិញឬព្រំប្រទល់ផ្សេងៗជាច្រើនទៀតដើម្បីបង្កើតបានជាផែនទីពេញលេញមួយដែលអនុញ្ញាតឲ្យមនុស្សទាំងអស់ប្រើប្រាស់និងចែករំលែកទៅមនុស្សគ្រប់គ្នាកម្មវិធីផែនទីផ្សេងមួយទៀតដែលស្រដៀងគ្នានឹងផែនទីនេះដែរគឺផែនទី Google រាល់ព័ត៌មានទីតាំងដែលមាននៅលើផែនទី Google គឺត្រូវបានបញ្ចូលដោយក្រុមការងារ Googleឬតាមរយៈអ្នកប្រើដែលចង់ជួយឬអ្នកដែលចង់ឲ្យទីតាំងដងវិថីឬសាលារៀនឬហាងទំនិញរបស់ពួកគេមាននៅលើផែនទីនេះហើយក្រៅពីការបង្ហាញជាផែនទីសេវាកម្មនេះត្រូវបានប្រើដើម្បីស្វែងរកទីតាំងព័ត៌មានផ្សេងៗដូចជាដងវិថីឬហាងទំនិញឬស្វែងរកទិសនាំផ្លូវទៅកាន់ទីតាំងដែលយើងចង់ទៅចេញពីកន្លែងដែលយើងកំពុងស្ថិតនៅហើយបច្ចុប្បន្ននេះសេវាកម្មនេះត្រូវបានប្រើកាន់តែច្រើនឡើងជំនួសមធ្យោបាយក្នុងការស្វែងរកព័ត៌មានពីមុនជាទូទៅសេវាកម្មនីមួយៗដែលបង្កើតឡើងនៅលើអ៊ីនធឺណិតគឺក្នុងគោលបំណងដើម្បីបង្កើនប្រាក់ចំណូលពួកគេជាបង្កើតសេវាកម្មឲ្យល្អប្រសើរដើម្បីឲ្យអ្នកប្រើប្រាស់ពេញចិត្តនិងបង់ប្រាក់ឲ្យពួកគេដូចជាសេវាកម្មមួយចំនួននៅលើអ៊ីនធឺណិតគឺអាចដាក់ប្រើប្រាស់ឲ្យឥតគិតថ្លៃសេវាកម្មមួយចំនួនទៀតគឺត្រូវបង់ប្រាក់ជាមុនសិនឧទាហរណ៍ដូចជាការទិញទស្សនាវដ្ដីឬក៏សៀវភៅនៅលើអ៊ីនធឺណិតគឺចាំបាច់ត្រូវមកប្រាក់ជាមុនទើបយើងអាចអានលំអិតចូលទៅក្នុងនោះបាន
ឧទាហរណ៍ដូចជាមួយផ្សេងទៀតការប្រើប្រាស់ការផ្សព្វផ្សាយលើបណ្ដាញសង្គមដូចជា Google Plus និង Facebook ក្រុមហ៊ុនឬក៏សេវាកម្មនីមួយៗអាចធ្វើការផ្សព្វផ្សាយលើ Google ឬ Facebook បានដោយបង់ប្រាក់ឲ្យ Google ឬក៏ Facebook ដើម្បីពួកគេបង្ហាញផ្ទាំងផ្សាយពាណិជ្ជកម្មនៅលើទំព័ររបស់ Google Plus ឬក៏ Facebook ហើយផ្ទាំងផ្សាយពាណិជ្ជកម្មនោះនឹងបង្ហាញទៅដល់អ្នកប្រើប្រាស់រាប់លានអ្នកទូទាំងពិភពលោកកាលពីមុនមានតែកុំព្យូទ័រប៉ុណ្ណោះដែលប្រើប្រាស់អ៊ីនធឺណិតបានប៉ុន្តែបច្ចុប្បន្ននេះទូរស័ព្ទដៃក៏អាចប្រើប្រាស់អ៊ីនធឺណិតបានដែរដែលហៅថាទូរស័ព្ទទំនើបទូរស័ព្ទទំនើបក៏ជាកុំព្យូទ័រតូចមួយបែបដែលអាចធ្វើការប្រើប្រាស់អ៊ីនធឺណិតនិងស្វែងរកព័ត៌មានដោយច្រើននៅលើអ៊ីនធឺណិតបន្ថែមពីលើបច្ចេកវិទ្យាទូរស័ព្ទដែលអាចតេបានជាធម្មតានេះទូរស័ព្ទទំនើបអាចធ្វើការថតរូបជារូបភាពធម្មតាជាវីដេអូប្រើប្រាស់ដើម្បីចាក់ចម្រៀងដើម្បីស្វែងរកទីតាំងជាក់លាក់ណាមួយបានទូរស័ព្ទទំនើបត្រូវបានបង្កើតឡើងដែលជាឧបករណ៍តូចមួយអាចឲ្យយើងដាក់តាមខ្លួនគ្រប់ពេលវេលាហើយវាក៏អាចភ្ជាប់ទៅកាន់អ៊ីនធឺណិតមិនថានៅកន្លែងណានោះទេលក្ខណៈដ៏មានសក្តានុពលទាំងនេះបានធ្វើឲ្យទូរស័ព្ទទំនើបក្លាយជាឧបករណ៍មួយដែលមានសមត្ថភាពក្នុងការចូលទៅប្រើប្រាស់សេវាកម្មផ្សេងៗដែលមាននៅលើអ៊ីនធឺណិតដូចដែលយើងបានរៀបរាប់ពីមុនមកទូរស័ព្ទទំនើបអាចតភ្ជាប់ទៅកាន់អ៊ីនធឺណិតតាមរយៈបណ្ដាញ Wi-Fi ដែលមាននៅកន្លែងសាធារណៈមួយចំនួនដូចជានៅហាងកាហ្វេភោជនីយដ្ឋានឬសណ្ឋាគារនៅជិតលោកអ្នកវាក៏អាចប្រើជាមួយនឹង SIM card សម្រាប់តភ្ជាប់ទៅកាន់អ៊ីនធឺណិតបានគ្រប់ពេលវេលាតាមរយៈកញ្ចប់ទិន្នន័យរបស់ក្រុមហ៊ុនបណ្ដាញទូរស័ព្ទចល័តដោយមិនចាំបាច់នៅក្បែរតំបន់ Wi-Fi ណាមួយនោះឡើយតាមធម្មតាក្រុមហ៊ុនទូរស័ព្ទផ្ដល់ជំរើសគម្រោងទិន្នន័យអ៊ីនធឺណិតក្នុងកញ្ចប់ខុសៗគ្នាដែលអាចសម្របទៅតាមតម្រូវការអ្នកប្រើប្រាស់រាប់ពីកញ្ចប់មានតម្លៃទាបត្រឹមតែ2ឬ3ដុល្លារក្នុងមួយខែរហូតដល់កញ្ចប់ទិន្នន័យដ៏មានអនុភាពអនុញ្ញាតឲ្យអ្នកប្រើនឹងធ្វើការទំនាក់ទំនងបានច្រើនតាមដែលពួកគេចង់បានអត្ថប្រយោជន៍ដែលបានរៀបរាប់ខាងលើទាំងអស់នេះបូកផ្សំនឹងចំនួនដ៏តិចតួចនៃប្រជាជនកម្ពុជាដែលអាចប្រើកុំព្យូទ័របាននិងដោយសារតែខ្វះខាតអគ្គិសនីសម្រាប់កុំព្យូទ័រដែលអាចប្រើទៅតាមកន្លែងជាច្រើនទូរស័ព្ទទំនើបបានក្លាយទៅជាមធ្យោបាយដ៏សំខាន់ដើម្បីចូលទៅប្រើអ៊ីនធឺណិតក្នុងប្រទេសនេះហើយចំនួនអ្នកប្រើទូរស័ព្ទទំនើបនឹងកាន់តែច្រើនឡើងក្នុងពេលអនាគតការប្រើប្រាស់អ៊ីនធឺណិតតាមរយៈទូរស័ព្ទមានភាពងាយស្រួលពីព្រោះវាធ្វើឲ្យអ្នកប្រើប្រាស់ទូរស័ព្ទទំនើបឬក៏ smartphone អាចតភ្ជាប់ទៅអ៊ីនធឺណិតបានគ្រប់ពេលវេលាការតភ្ជាប់ទៅអ៊ីនធឺណិតជាចិនត្រៃបែបនេះបើចំហនៅទម្រង់ទំនាក់ទំនងបែបថ្មីមជ្ឈបាយទំនាក់ទំនងបែបថ្មីឥតគិតថ្លៃដែលគេអាចប្រើវាសម្រាប់ផ្ញើសារសាមញ្ញដូចជាសារ SMS ឬក៏ផ្ញើសារស្មុគស្មាញដូចជារូបភាពឬក៏វីដេអូជាដើមមជ្ឈបាយទំនាក់ទំនងឬក៏សេវាកម្មទាំងនេះអាចសម្របសម្រួលការផ្ញើសារជាក្រុមប្រសិនបើយើងចង់ផ្ញើសារទៅឲ្យក្រុមមិត្តភ័ក្តិមួយចំនួនដែលយើងចង់ផ្ញើទៅហើយការប្រើប្រាស់សេវាកម្មទាំងនេះมันគិតថ្លៃឡើយបើសិនបើយើងភ្ជាប់ទៅអ៊ីនធឺណិតដូច្នេះវាមិនមានកំណត់ថាតើចំនួនសារប្រមាណដែលយើងត្រូវផ្ញើឬក៏ទទួលនោះឡើយអ៊ីនធឺណិតនិងបច្ចេកវិទ្យាព័ត៌មានគឺជាឧបករណ៍យ៉ាងពិសិដ្ឋសម្រាប់ការសិក្សាក៏ដូចជាសម្រាប់ការបំពេញការងារដូច្នេះក្រសួងអប់រំយុវជននិងកីឡាបានសហការជាមួយដៃគូផ្សេងៗដើម្បីបង្កើតជាមជ្ឈមណ្ឌលព័ត៌មានវិទ្យានេះឡើងដើម្បីជួយឲ្យសិស្សានុសិស្សនឹងរៀនជាឧបករណ៍មួយសម្រាប់រៀនដូច្នេះក្រសួងសូមលើកទឹកចិត្តឲ្យបងប្អូនទាំងអស់ប្រើប្រាស់នៅឧបករណ៍នេះប្រកបដោយការទទួលខុសត្រូវដោយសារតែ
អ៊ីនធឺណិតក៏ដូចជាបច្ចេកវិទ្យាព័ត៌មានមានគឺដូចជាអាវុធមុខពីរអញ្ចឹងមានទាំងទិដ្ឋភាពវិជ្ជមានក៏ដូចជាទិដ្ឋភាពអវិជ្ជមានផងដែរបច្ចុប្បន្នក្រសួងក៏បានរៀបចំនៅប៉សិភើគូលសម្រាប់ការសិក្សាបច្ចេកវិទ្យាព័ត៌មានវិទ្យានេះសម្រាប់ថ្នាក់ទី11និងទី12ដើម្បីអាចឲ្យបងប្អូនទាំងអស់រៀបខ្លួនឲ្យបានប្រសើរនៅក្នុងការប្រើប្រាស់នៅឧបករណ៍ទាំងនេះហើយក៏អាចជួយជាមូលដ្ឋានដើម្បីសម្រួលនៅក្នុងការរៀនសូត្រផងក៏ដូចជាត្រៀមសម្រាប់បងប្អូនចូលទៅបំពេញការងារផងដូច្នេះបងប្អូនអាចរៀនបច្ចេកវិទ្យាព័ត៌មាននេះជាផ្នែកមួយនៃបំណិនជីវិតផងដែរហើយដើម្បីអាចតំណាក់តំណងជាមួយអ្នកដតីទៀតក៏ដូចជាដើម្បីស្រាវជ្រាវត្រៀមខ្លួនក្នុងការធ្វើការស្រាវជ្រាវនៅក្នុងកម្រិតឧត្តមសិក្សាហើយជាពិសេសទៅទៀតគឺនៅពេលដែលចេញទៅធ្វើការគឺការចំណេះដឹងខាងផ្នែកបច្ចេកវិទ្យាព័ត៌មាននេះអាចជួយទៅដល់ការទទួលបានការងារទាំងនៅក្នុងក្រុមហ៊ុនឯកជនក៏ដូចជានៅក្នុងក្រសួងស្ថាប័នផ្សេងៗរបស់រដ្ឋាភិបាលផងដែរដូច្នេះការប្រើប្រាស់ឧបករណ៍នេះប្រកបដោយការទទួលខុសត្រូវខ្ពស់គឺជាកត្តាមួយសំខាន់ដើម្បីទាញយកនៅសក្តានុពលភាពនៃបច្ចេកវិទ្យាជាពិសេសចំណេះដឹងនៅក្នុងសតវត្សទី21នេះការប្រើប្រាស់អ៊ីនធឺណិតសម្រាប់សិស្សវាមានប្រយោជន៍ណាស់ព្រោះវាជាប្រភពនៃការផ្ដល់ចំណេះដឹងផ្សេងៗសិស្សអាចស្វែងរកព័ត៌មាននៅពេលដែលពួកគេចង់បាននៅលើអ៊ីនធឺណិតបានក៏ប៉ុន្តែការប្រើប្រាស់ច្រើនហួសហេតុពេកវាធ្វើឲ្យប៉ះពាល់ដល់ការសិក្សារបស់សិស្សផងដែរដូច្នេះបងប្អូនទាំងអស់នឹងគួរតែលើកពេលវេលាយ៉ាងណាដើម្បីឲ្យបានសមរម្យក្នុងការប្រើអ៊ីនធឺណិតដើម្បីកុំឲ្យប៉ះពាល់ដល់ការសិក្សាអ្នកដែលប្រើឬមានគម្រោងទិញទូរស័ព្ទទំនើបមានជំរើសច្រើនក្នុងការជ្រើសរើសប្រព័ន្ធប្រតិបត្តិការនិងម៉ាកផ្សេងៗប្រព័ន្ធប្រតិបត្តិការគឺជាអ្វីដែលកំណត់រូបរាងនៅលើអេក្រង់ទូរស័ព្ទនិងកម្មវិធីដែលអាចបានប្រើនៅក្នុងទូរស័ព្ទទូរស័ព្ទទំនើបដែលផលិតដោយក្រុមហ៊ុន Apple ដូចជាប្រភេទទូរស័ព្ទ iPhone បានប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ iOS ផ្ទាល់ខ្លួនរបស់ពួកគេប្រភេទទូរស័ព្ទ Nokia ក៏ប្រើប្រព័ន្ធ Asha និង Windows របស់ខ្លួនផងដែរដល់ឡែកចំពោះក្រុមហ៊ុនផ្សេងៗដូចជា Samsung, LG, HTC ឬ Sony ពួកគេមិនចូលចិត្តអភិវឌ្ឍប្រព័ន្ធផ្ទាល់ខ្លួននោះទេដូច្នេះពួកគេបានប្រើប្រាស់ Android ដែលជាប្រព័ន្ធមួយបង្កើតឡើងដោយក្រុមហ៊ុន Google ទូរស័ព្ទទំនើបភាគច្រើនដែលកំពុងប្រើប្រាស់នៅលក់នៅក្នុងប្រទេសកម្ពុជាប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ Android ប្រភេទទូរស័ព្ទមួយចំនួនដែលពួកគេទើបតែបានទិញនឹងមានបញ្ចូលកម្មវិធីមួយចំនួនជាមុនដែលភាគច្រើននៃកម្មវិធីទាំងនោះអនុញ្ញាតឲ្យយើងប្រើបានគ្រប់លក្ខណៈរបស់ទូរស័ព្ទមានដូចជាម៉ាស៊ីនថតរូបឬថតវីដេអូប្រើសម្រាប់ចាក់តន្ត្រីមើលរូបភាពនិងវីដេអូផ្សេងៗព្រមទាំងមានកម្មវិធីផ្សេងទៀតដែលអាចត្រួតពិនិត្យ GPS ដែលជាឧបករណ៍មួយធ្វើឲ្យទូរស័ព្ទស្គាល់ទីតាំងបានជាក់លាក់និងកំណត់ទីតាំងនោះនៅលើផែនទីហើយឧបករណ៍នេះមានសារៈសំខាន់សម្រាប់កម្មវិធីដែលអាចប្រាប់យើងនៅទិសដៅបើកបរពីទីតាំងដែលយើងកំពុងស្ថិតនៅទៅទីតាំងណាមួយផ្សេងទៀតបានកម្មវិធីមួយដែលតែងតែមានគ្រប់ទូរស័ព្ទទាំងអស់គឺកម្មវិធីអ៊ីនធឺណិតដែលជាកម្មវិធីអនុញ្ញាតឲ្យយើងរកមើលព័ត៌មាននៅលើអ៊ីនធឺណិតនិងចូលទៅប្រើព័ត៌មាននិងឧបករណ៍ទំនាក់ទំនងដែលមាននៅលើអ៊ីនធឺណិតទោះជាយ៉ាងណាមានកម្មវិធីរាប់ពាន់ត្រូវបានអភិវឌ្ឍសម្រាប់ទូរស័ព្ទស្របតាមតម្រូវការរបស់អ្នកប្រើប្រាស់កម្មវិធីទាំងនោះភាគច្រើនមិនត្រូវបានបញ្ចូលឲ្យមានស្រាប់នៅក្នុងទូរស័ព្ទនៅពេលដែលអ្នកទិញទូរស័ព្ទនោះទេប៉ុន្តែយើងអាចទាញយកអ៊ីនធឺណិតបានដោយងាយស្រួល
កម្មវិធីទាំងនេះភាគច្រើនឥតគិតថ្លៃប៉ុន្តែក៏មានកម្មវិធីផ្សេងៗទៀតតម្រូវឲ្យអ្នកប្រើទិញមុនពេលទាញយកសម្រាប់ការស្វែងរកនិងការទាញយកកម្មវិធីទាំងនោះក្រុមហ៊ុនដែលបង្កើតប្រព័ន្ធប្រតិបត្តិការសម្រាប់ទូរស័ព្ទនីមួយៗបានបង្កើតឃ្លាំងកម្មវិធីសម្រាប់ឲ្យអ្នកប្រើប្រាស់ចូលទៅទាញយកនិងដំឡើងកម្មវិធីទាំងនោះដោយឥតគិតថ្លៃឬក៏ត្រូវបង់ប្រាក់ការដែលបង្កើតឃ្លាំងកម្មវិធីដែលជាក់លាក់អាចធ្វើឲ្យអ្នកប្រើប្រាស់ចូលទៅទាញយកកម្មវិធីនិងដំឡើងកម្មវិធីដោយមានភាពងាយស្រួលចូលទៅក្នុងទូរស័ព្ទដៃរបស់ពួកគេចំពោះទូរស័ព្ទដែលផលិតដោយក្រុមហ៊ុន Apple គឺមានដូចជា iPhone, iPad ជាដើមហ្នឹងគឺគេមានឃ្លាំងកម្មវិធីដែលបានដំណើររួចជាស្រេចឈ្មោះថា App Store ចំណែកឯទូរស័ព្ទដែលប្រើប្រាស់ប្រព័ន្ធបត្តិបត្តិការ Android ហ្នឹងគឺគេក៏មានឃ្លាំងកម្មវិធីដែរប៉ុន្តែឈ្មោះថា Play Store ដើម្បីទាញយកកម្មវិធីមួយចំនួនចូលក្នុងទូរស័ព្ទដៃ Android គឺយើងត្រូវតែបើកឃ្លាំងកម្មវិធីឈ្មោះថា Play Store ហ្នឹងបន្ទាប់មកបញ្ចូលឈ្មោះកម្មវិធីដែលយើងចង់ស្វែងរកឧទាហរណ៍ដូចជាកម្មវិធីវចនានុក្រមជួនណាតកម្មវិធីក្តារចុចខ្មែរ Facebook Viber LINE ឬក៏ Sky ហើយបន្តមកទៀតនៅពេលដែលឃ្លាំងកម្មវិធីហ្នឹងបានស្វែងរកកម្មវិធីដែលយើងឃើញហើយគឺអ្នកគ្រាន់តែចុចលើប៊ូតុងដំឡើងគឺជាការស្រេចបងខ្ញុំចង់អានទូរស័ព្ទបច្ចុប្បន្នមាននៅពេលដែលអ្នកទិញទូរស័ព្ទមានកត្តាសំខាន់3ដែលអ្នកត្រូវពិចារណាគឺប្រព័ន្ធប្រតិបត្តិការតើជាប្រព័ន្ធ Android iOSឬ Windows Phone សមត្ថភាពដែលអាចបង្ហាញអក្សរខ្មែរបាននិងថវិកាដែលអាចលៃលកសម្រាប់ចំណាយតម្លៃរបស់វាអាស្រ័យលើគុណភាពម៉ាស៊ីនថតទំហំអេក្រង់ល្បឿនគណនាខាងក្នុងរបស់ទូរស័ព្ទទំហំផ្ទុកគុណភាព Graphic មាន GPS ឬក៏អត់អ្នកត្រូវតែប៉ានប្រមាណភាពសមស្របរវាងអ្វីដែលអ្នកចង់បាននិងចំនួនថវិកាដែលអ្នកអាចចំណាយសម្រាប់ទិញទូរស័ព្ទនោះដើម្បីអានមេតិការព័ត៌មានជាភាសាខ្មែរបាននៅលើអ៊ីនធឺណិតឬបណ្ដាញសង្គម Facebook នោះតម្រូវឲ្យទូរស័ព្ទរបស់អ្នកមានភាសាខ្មែរហើយវាក៏ជាទីពេញនិយមផងដែរដែលហេតុថាអ្នកប្រើកាន់តែច្រើនឡើងច្រើនឡើងកំពុងតែបញ្ឈប់ការប្រើប្រាស់អក្សរឡាតាំងដោយជំនួសការប្រើប្រាស់ភាសាខ្មែរវិញដើម្បីអាចបញ្ចេញនូវគំនិតនិងផ្លាស់ប្ដូរទស្សនៈយោបល់របស់ពួកគេបានកាន់តែទូលំទូលាយអត្ថប្រយោជន៍នៃទូរស័ព្ទដែលមានភាសាខ្មែរអាចឲ្យអ្នកធ្វើការប្រស្រ័យទាក់ទងជាមួយអ្នកឪពុកម្ដាយចាស់ចាស់និងមិត្តភ័ក្ដិរបស់អ្នកបានយ៉ាងងាយស្រួលនិងមានប្រសិទ្ធភាពខ្ពស់ដោយប្រើតាមរយៈសារខ្លី SMS, Skype និងកម្មវិធីទំនាក់ទំនងផ្សេងៗទៀតដែលមាននៅក្នុងទូរស័ព្ទរបស់អ្នកមកទល់នឹងពេលនេះទូរស័ព្ទដែលអាចសរសេរនិងអានភាសាខ្មែរពេញលេញនោះបានគឺជាទូរស័ព្ទដែលប្រើប្រព័ន្ធ Android កំណែចុងក្រោយបង្អស់ចាប់លុបទូរស័ព្ទប្រព័ន្ធប្រតិបត្តិការ Android មុនកំណែទីភាគច្រើនមិនអាចសរសេរនិងអាចភាសាខ្មែរបានឡើយនៅពេលដែលអ្នកបានទិញទូរស័ព្ទពីហាងលក់ទូរស័ព្ទប៉ុន្តែមានទូរស័ព្ទប្រើប្រព័ន្ធ Android កំណែទីទៀតមួយចំនួនក៏អាចដំឡើងសមត្ថភាពប្រើភាសាខ្មែរបានផងដែរជាអ្នកចការអ្នកគួរតែសួរអ្នកលក់ទូរស័ព្ទឬមិត្តភ័ក្តិដែលមានបទពិសោធន៍ថាតើទូរស័ព្ទដែលអ្នកចង់ទិញអាចដំឡើងភាសាខ្មែរបានដែរឬទេប៉ុន្តែវាមិនមែនមានតែទូរស័ព្ទទំនើបទេដែលអាចផ្ញើនិងទទួលសារជាភាសាខ្មែរបានមានទូរស័ព្ទធម្មតាជាច្រើនដែលអាចទទួលសារជាភាសាខ្មែរបានផងដែរសម្រាប់ទូរស័ព្ទ Android រាល់កំណែចាស់ៗដែលពុំទាន់មានភាសាខ្មែរស្រាប់ចំពោះគ្រប់កម្មវិធីទាំងអស់គេនៅតែអាចប្រើប្រាស់ភាសាខ្មែរបានដដែលតាមរយៈកម្មវិធីមួយចំនួនដូចជាកម្មវិធីអ៊ីនធឺណិតកម្មវិធី Facebook កម្មវិធីវចនានុក្រមខ្មែរជាដើមដើម្បីឲ្យការប្រើប្រាស់ភាសាខ្មែរកាន់តែល្អប្រសើរទៀតនោះគេអាចដំណើរកម្មវិធីមួយចំនួនដែលអភិវឌ្ឍដោយអង្គការវិទ្យាស្ថានបើកទូលាយដែលកម្មវិធីទាំងនោះមានដូចជាកម្មវិធីក្តារចុចខ្មែរកម្មវិធីផ្ញើសារ SMS
កម្មវិធីវចនានុក្រមខ្មែរនិងកម្មវិធីអ៊ីនធឺណិត Firefox ប្រសិនបើអ្នកបានដំណើរកម្មវិធីទាំងអស់នោះបានត្រឹមត្រូវហើយអ្នកនឹងអាចប្រើប្រាស់ភាសាខ្មែរបានកាន់តែងាយស្រួលវាមិនចាំបាច់ដល់ទូរស័ព្ទទំនើបទេដែលអាចមើលអក្សរខ្មែរបានទូរស័ព្ទធម្មតាមួយចំនួនក៏អាចសរសេរនិងមើលអក្សរខ្មែរបានដែរដូចជាទូរស័ព្ទនេះជាដើមវាមានប៊ូតុងធម្មតាវាអាចសរសេរសារនិងមើលអក្សរខ្មែរបានជាធម្មតាក្រុមប្រទេសកម្ពុជានាឆ្នាំ2013នេះទូរស័ព្ទមួយចំនួនក្នុងចំណោម3អាចផ្ញើនៅទទួលសារ SMS បានជាអក្សរខ្មែរដោយសារតែការកើនឡើងយ៉ាងគំហុកនេះយើងអាចរំពឹងបានថានៅក្នុងឆ្នាំ2015ខាងមុខនេះទូរស័ព្ទ2ក្នុងចំណោម3អាចប្រើភាសាខ្មែរបានហើយកំណើននេះនឹងឡើងដល់ 90% ក្នុងឆ្នាំ2017ដូចនេះការទិញទូរស័ព្ទថ្មីដែលមិនគាំទ្រភាសាខ្មែរនឹងលែងជាជម្រើសរបស់ប្រជាជនខ្មែរទៀតហើយការទទួលយកព័ត៌មានដែលមាននៅលើអ៊ីនធឺណិតនឹងលែងជាឧបសគ្គទៀតហើយសម្រាប់ប្រជាជនខ្មែរនាពេលឆាប់ៗខាងមុខនេះប៉ុន្តែអ្វីដែលជាការប្រឈមនោះគឺថាតើយើងនៅសម្របខ្លួនយ៉ាងដូចម្ដេចនឹងសង្គមបែបថ្មីនេះហើយត្រូវបំរើបច្ចេកវិទ្យាទាំងនោះយ៉ាងដូចម្ដេចទើបមានតម្លៃដែលអាចធ្វើឲ្យយើងរីករាយនៅបង្កើនសមត្ថភាពរបស់យើងក្នុងការប្រស្រ័យទាក់ទងផ្ទាល់ខ្លួននិងបែបវិជ្ជាជីវៈដោយប្រើប្រាស់ភាសាខ្មែរដែលមិនធ្វើឲ្យបាត់បង់មេត្រីភាពផ្ទាល់ខ្លួនការទំនាក់ទំនងភាពស្និទ្ធស្នាលជាមួយនឹងកល្យាណមិត្តនិងក្រុមគ្រួសារដែលអាចបង្កឲ្យមានភាពរីករាយដោយសពថ្ងៃនេះគឺអាស្រ័យលើការចេះថ្លឹងថ្លែងតុល្យភាពនៃការរស់នៅក្នុងសង្គមពិតប្រាកដនិងនៅលើបណ្ដាញអ៊ីនធឺណិត។